អញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ឆ្នាំ K1 បានដែលទៅទីនោះគឺតម្លៃពិសេសមែនទែនសម្រាប់ពុកម៉ែបងប្អូនបាទស្មាតហ្វូននេះគឺថ្មីកាល 8 នេះវាមកជាមួយអេក្រង់គឺ 6.7 អ៊ីនចំណែកឯរ៉េមរបស់ក្លាស៊ីណូត 8នេះវាមកជាមួយនឹងរ៉េម 6G ហើយនឹងអង់ទុកទិន្នន័យរបស់វាវិញគឺមានរហូតដល់ 128G ចំណែកឯកាមេរ៉ារបស់Samsung Galaxy Note 8នេះវាមកជាមួយនឹងកាមេរ៉ាផ្នែកខាងក្រោយរបស់វាគឺមានទំហំធំផងដែរគឺ12មេហ្គាពិក្សែលដែលជាប្រភេទកាមេរ៉ាថតអាចស៊ូមច្បាស់បានផងដែរមកសម្រាប់ប្រិមិត្តណាដែលចង់បាននូវស្មាតហ្វូនថ្មីៗនិងថ្មីកាល 6.7 Android ទាក់ទងនៅក្នុងហាង K1 Phone Shop ដែលនៅទីនោះគឺមានលក់ទូរស័ព្ទគ្រប់ស្រីគ្រប់ម៉ាកគ្រប់ម៉ូដែលទាំងអស់